បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនចិត្តមេត្រីបាទជាបន្តទៅទៀតនេះដែរខ្ញុំបាទនឹងលើកយកព្រមានមួយដែលមានចំណងជើងថាជួយសារមួយលោកហេងឡុងនិងសមាគមសិល្បករខ្មែរនិងព្យាយាមទំនាក់ទំនងព្រះដឹកគុណតាក់ស៊ីដើម្បីជួយព្យាបាលជំងឺដ៏រ៉ាំរ៉ៃមួយនេះបាទតែព្រមាននឹងរារាំងបន្តរបស់ព្រះដឹកគុណតាក់ស៊ីនិងអ្នកជួយគឺលោកហេឡុងបាទនិងក្រុមសិល្បករទាំងអស់មានអត្ថន័យនិងខ្លឹមសារយ៉ាងណាសូមបងប្អូនពុកម៉ែចាំស្ដាប់និងទស្សនាទាំងអស់គ្នាប្រិយមិត្តជាច្រើនប្រកាសជាបានដឹងរួចមកហើយអំពីរឿងរ៉ាវជីវិតគ្រួសាររបស់តារាកំ pl ែងនាយតាក់ស៊ីបានសម្រេចចិត្តចាក់ចោលប្រពន្ធនិងកូនព្រមទាំងវិស័យសិល្បៈដោយជ្រើសរើសព្រះធម៌សាងភ្នោះកោសបួសជាព្រះសង្ឃការសម្រេចចិត្តបួសបែបនេះបើតាមការឲ្យដឹងកន្លងមកដោយសារតែខ្លួនមានជំងឺទឹកនោមផ្អែមហើយណាមួយខ្លួនមានឧបនិស្ស័យនឹងយល់ព្រះធម៌ទើបនាយជ្រើសរើសផ្លូវនេះចាក់ចោលប្រពន្ធកូនសិល្បៈនិងថែមទាំងធ្លាប់ដេញប្រពន្ធឲ្យស្វែងរកអ្នកថ្មីជំនួសខ្លួនថែមទៀតផងបើតាមការឲ្យដឹងការពិតពីបាកាលពីពេលកន្លងមកនីតស៊ីបានបួសនៅវត្តមួយក្នុងខេត្តកំពង់ស្ពឺថ្មីនោះបើតាម Facebook page ដឹកគុណម្នាក់ដែលគង់នៅជាមួយវត្តដឹកគុណតស៊ីបាទបានឲ្យដឹងថារយៈពេលចិត្តមួយអាទិត្យហើយអាការៈរបស់ម្ចាស់បាទលោកម្ចាស់តាក់ស៊ីហាក់ដូចជាធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងទៅហើយពីមួយថ្ងៃទៅមួយថ្ងៃមិនជាបានធូរស្បើយសោះមិនដឹងថាលោកអាចទប់ជាមួយនឹងអាការៈបែបនេះបានតទៅទៀតឬអត់ទេតែបើយ៉ាងនេះអាត្មាមានការព្រួយចំពោះលោកខ្លាំងណាស់មិនជួយអ្វីបានទេបានត្រឹមតែបាទបានតែត្រឹមអណិតប៉ុណ្ណោះយ៉ាងណាមិញមុននេះបន្តយោងតាមគណនីភេករបស់លោកហេងឡុងបានសរសេររៀបរាប់ដូចនេះថាថ្ងៃនេះព្រះដឹកគុណតាក់ស៊ីសម្រាប់ចិត្តលាចាកសង្ខារបត់ដោយសារជំងឺធ្វើទុកធ្វើឲ្យសុខភាពខ្សោយខ្លាំងរូបរាងកាយថារូបរាងស្គមស្គាំងសមាគមសិល្បៈក៏ខ្មែរនឹងព្យាយាមទំនាក់ទំនងលោកដើម្បីជួយព្យាបាលជំងឺដ៏រ៉ាំរ៉ៃមួយនេះអរគុណដល់បងប្អូនអ្នកបានចែកចាយព័ត៌មានមួយនេះជួនជាសទ្ធិបាទជួនជាសាធារណៈជួនជ្រាបព័ត៌មានបាទ
បាទលោកហេងឡុងគាត់អរគុណចំពោះការចែកចាយចែករំលែកព័ត៌មានមួយនេះតតគ្នាដែលបានដល់រូបលោកបាទគាត់នឹងក្រុមសិល្បករខ្មែរយើងនឹងចុះទៅជួយនឹងធ្វើការព្យាបាលជំងឺដរ៉ាំរ៉ៃរបស់ប្រដេកុនតាក់ស៊ីបាទបាទនេះជារឿងល្អណាស់បាទខ្មែរជួយខ្មែរបាទបាទព័ត៌មាននេះក៏មានតែប៉ុណ្្នឹងហើយក៏សូមអរគុណសូមជម្រាបលា